យុវតីម្នាក់បានរត់គេចពីកញ្ញាអង្គរដ្ឋជនចាប់បង្ខាំងទុករយៈពេល3ថ្ងៃបាទយុវតីសិស្សវិទ្យាល័យទួល7ម្នាក់ត្រូវបានជន់មិនស្គាល់មុខបានចាប់ញាត់ចូលរថយន្តដឹកយកទៅបង្ខាំងទុកនៅភូមិគ្រឹះ1កន្លែងដែលមិនចាំទីតាំងបាទតាមការរៀបរាប់ពីឪពុកបង្កើតយុវតីរងគ្រោះបានបង្ខើបឲ្យដឹងថាកូនស្រីរបស់គាត់មានឈ្មោះសណវអាយុ18ឆ្នាំជាសិស្សនៃវិទ្យាល័យទួល7ស្នាក់នៅសង្កាត់ព្រៃសខណ្ឌអង្គររាជធានីភ្នំពេញបានចេញពីផ្ទះជិះម៉ូតូមួយគ្រឿងម៉ាក C125 សេរីឆ្នាំ2013មានពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញបាទសុំទោសសុំលាក់បាទស្លាកលេខម៉ូតូទៅចោះបាទបានទៅរៀនគួរកាលពីថ្ងៃទី3ខែសីហាឆ្នាំ2018សុំទោសនៅវេលាម៉ោង 3:00 នាទីរសៀលលុះនៅវេលាម៉ោង 11:00 ថ្ងៃត្រង់ថ្ងៃទី4សីហាក៏បានទទួលទូរស័ព្ទពីកូនស្រីនិយាយតែ2ទៅ3ម៉ាត់ស្រែកឲ្យគាត់ជួយស្រាប់តែទូរស័ព្ទគាត់បានកាត់ប្រាច់ប្រព័ន្ធតេទៅលេងចូលហើយរូបគាត់ក៏បានដាក់បាទទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលព្រៃសរនិងអាវុធហັດខណ្ឌចំការមនឲ្យជួយអន្តរាគមន៍ស្រាប់តែនៅវេលាម៉ោង6យប់ថ្ងៃទី5ខែសីហាឆ្នាំ2018បាទរូបគាត់ក៏បានទទួលទូរស័ព្ទរោជាថ្មីឮសម្លេងកូនស្រីរបស់គាត់ទេមកថាឲ្យគាត់មកទទួលនៅប៉ុស្តិ៍នគរបាលបឹងកេងកង2រូបគាត់មានអារម្មណ៍ត្រេកអរយ៉ាងខ្លាំងហើយក៏បានចេញទៅដឹកកូនស្រីរបស់គាត់ត្រឡប់មកផ្ទះវិញគណៈពេលបានជួបកូនស្រីគាត់បានឃើញសភាពកូនទន់ខ្សោយនិយាយលេងរួចបាទនិយាយលេងចង់រួចដោយមានអាការៈអស់កម្លាំងទន់ខ្សោយសូម្បីអង្គុយលើអង្គុយស្ទើរតែមិនចង់កើតពេលដែលគាត់សួរថាមានអីកើតឡើងចំពោះកូនយុវតីឆ្លើយថានាងត្រូវជន់មិនស្គាល់មុខចាប់ញាត់ចូលរថយន្តបាទហើយយកមកបង្ខាំងទុកក្នុងផ្ទះមួយកន្លែងដែលនាងមិនចាំកន្លែងនៅខណ្ឌចំការមនហើយក៏មានយុវតីជាង10នាក់ដែរដែលនៅកំពុងស្ថិតក្នុងការបង្ខាំងទុកជាមួយនឹងនាងដោយយុវតីខាងលើនេះមានសំណាងបាទបានរត់ចេញផុតរួចមកតែម្នាក់ឯងហើយក៏ស្រែកឲ្យគេជួយគណៈពេលនេះទាំងកម្លាំងអាវុធហត្ថនិងកម្លាំងនគរបាលកំពុងតែបើកការស្រាវជ្រាវនិងស៊ើបអង្កេតដើម្បីរំដោះក្មេងស្រីចំនួនជាង10នាក់ដែលកំពុងតែបង្ខាំងទុកបង្អត់ទឹកនិងស្វែងរកបាយនិងទឹកនិងកំពុងស្វែងរកចាប់ក្រុមប្រជាជនខាងលើមកផ្ដន់ទាទោសតាមផ្លូវច្បាប់នេះពេលឆាប់ៗនេះបាទសង្ឃឹមថាសមត្ថកិច្ចយើងនឹងពុះពីររាល់ឧបសគ្គទាំងនេះណាហើយនឹងវែកមុខបាទចាប់ជនដែលជាពួកក្រុមប្រជាជននោះឲ្យបានបាទនៅពេលឆាប់ៗដើម្បីរំដោះបាទកុំឲ្យក្មេងៗស្រីកម្ពុជាចំនួន70នាក់ឬក៏10នាក់ទៀតនេះមានការរងគ្រោះបាទដោយសារអង្គើប្រៃផ្សាយផ្សេងឧទាហរណ៍ថាអង្គើអាណាចារដែលទៅតាមសម្លេងរបស់ពុកនឹងកូនក្រុមរសាបាននិយាយថាប្រហែលជាចាប់លោកបាទចាប់យកទៅលោកនាំទៅលោកនៅប្រទេសគេគឺយ៉ាងណានោះយើងក៏មិនទាន់ដឹងច្បាស់យ៉ាងណាដែរបាទ